ព្រះសម្មាសម្ពុទ្ធជាបរមគ្រូនៃយើងព្រះអង្គត្រាស់ដឹងឡើងក្នុងលោកទ្រង់សម្ដែងនៅប្រយោជន៍3យ៉ាងសម្រាប់ពុទ្ធបរិស័ទទាំងឡាយដែលគប្បីស្វែងរកនៅសេចក្តីសុខទាំងបច្ចុប្បន្នទាំងប្រលោកផងដែរប្រយោជន៍ទាំង3យ៉ាងទី1តថធម្មកថាប្រយោជន៍ប្រយោជន៍ក្នុងបច្ចុប្បន្នទី2សម្បរាយកថាប្រយោជន៍ប្រយោជន៍ទៅក្នុងបរលោកប្រយោជន៍ក្នុងបច្ចុប្បន្នមាន4យ៉ាងទី1ឧត្ថានសម្បទាគឺត្រូវខំប្រឹងស្វែងរកវិជ្ជាខំប្រឹងធ្វើកិច្ចការងារបំពេញជាប្រយោជន៍ឲ្យកើតឡើងទី2អរខសម្បទាដល់ព្រមដោយការថែទាំថែរក្សាកុំឲ្យបាត់បង់កុំឲ្យមានសេចក្តីប្រហែសថ្វេះទី3សមជីវិតាការចិញ្ចឹមជីវិតប្រកបដោយគន្លងធម៌មានសមាជីវោទី4កល្យាណមិត្តាត្រូវសេពគប់ជនជាសប្បុរសជនជាបណ្ឌិតសម្បរាយកថាប្រយោជន៍ដែលសាងសន្សំដើម្បីបង្ការទុកទៅកាន់បរលោកនាយមាន4ទី1សីលសម្បទាដល់ព្រមដោយការរក្សាសិលសទ្ធាសម្បទាមាននៅសទ្ធាទី3ចាគៈសម្បទាមាននៅចាគៈការលះបង់បំពេញបុណ្យកុសលទី4បញ្ញាគឺជាអ្នកចម្រើននៅបញ្ញាឲ្យកើតឡើងប្រយោជន៍ទី3គឺបរមត្ថប្រយោជន៍ប្រយោជន៍ដើម្បីសេចក្តីសុខស្ងប់និងជាដំណើរទៅកាន់ព្រះនិព្វានគឺត្រូវសាងសន្សំបំពេញនូវសិលសមាធិនិងបញ្ញានេះជាប្រយោជន៍ទាំង3នៅឡាយក្នុងប្រយោជន៍បច្ចុប្បន្នការរស់នៅក្នុងជីវិតបច្ចុប្បន្នការសេពគប់គឺជាសំខាន់ក៏ជាមង្គលដ៏ប្រសើរដែរដែលព្រះសម្មាសម្ពុទ្ធថាការសេពគប់នៅជនជាបណ្ឌិតជនជាសប្បុរសរមែងបាននូវសេចក្តីសុខសេចក្តីចម្រើនទាំងបច្ចុប្បន្នក៏ដូចជាទៅប្រលោកផងដែរការសេពគប់ត្រូវនាំនូវសេចក្តីចម្រើនការសេពគប់ខុសនាំមកនូវសេចក្តីវិនាសនៅក្នុងនោះដែរព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គទូមាននៅមិត្តសម្លាញ់10ប្រការដែលគប្បីអនុគ្រោះឬក៏មិត្តដែលមានសេចក្តីល្អដល់គ្នានឹងគ្នាទៅវិញទៅមកមាន10ប្រការមិត្តល្អទី1គឺចេះចែករំលែកដល់គ្នានឹងគ្នាមិនមានសេចក្តីកំណាញ់ទី2ជាមិត្តដែលពោលពាក្យមានប្រយោជន៍ពីរសពិសាដល់គ្នានឹងគ្នាទី3ប្រព្រឹត្តធ្វើនៅប្រយោជន៍ឲ្យកើតឡើងដល់មិត្តទៅវិញទៅមកទី4ដោយមានភាពជាអ្នកមានចិត្តស្មោះស្មើចំពោះមិត្តទៅវិញទៅមកទី5មិនមានការក្លែងឬក៏ភូតភរកុហកបោកប្រាស់គ្នាទៅវិញទៅមកទី6គឺជួយរក្សាមិត្តដែលផ្លាំងផ្លាត់ដែលធ្វើប្រហែសឲ្យជាអ្នកមាននៅសេចក្តីល្អទី7ជួយរក្សានៅសម្បត្តិរបស់មិត្តមិនឲ្យបាត់បង់ដែលមានការធ្វើប្រហែសដោយប្រការឯណានីមួយទី8អាចធ្វើជាទីពឹងដល់គ្នានឹងគ្នាពេលសេចក្តីភ័យកើតមានឡើងទី9មិនលះបង់ចោលគ្នាក្នុងគ្រាដែលមានវិបត្តិឬក៏មានអាសន្នទី10គឺស្រឡាញ់រាប់អានមិត្តរហូតព្រមទាំងស្រឡាញ់វងត្រកោរបស់មិត្តផងដែរព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាបុគ្គលអ្នកសេពគប់នៅជន់ថោកទាបរមែងសាបសូន្យបុគ្គលអ្នកសេពគប់រោគនៅបុគ្គលស្មើគ្នារមែងមិនសាបសូន្យនៅក្នុងកាលណាឡើយគប់រោគនៅជនប្រសាជាងខ្លួនរមែងចម្រើនឆាប់រស់រាន់ព្រោះហេតុនោះបុគ្គលគួរតែគប់រោគនៅបុគ្គលដែលប្រសាជាងខ្លួនព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងថាមនាលអនន្តការដែលមានមិត្តល្អគឺមានតម្លៃស្មើនឹងបាននៅព្រហ្មចរិយធម៌ទាំងមូល